ក្រុមបាល់ទាត់ជម្រើសជាតិសាំបាប្រេស៊ីលបានឡើងទៅឈរចាំនៅវគ្គផ្ដាច់ព្រាត់នៃការប្រកួតពានរង្វាន់អាមេរិកាឆ្នាំ2026បន្ទាប់ពីទម្លាក់គូប្រជែងប៉េរូក្នុងលទ្ធផលមួយទៅនឹងសូន្យយ៉ាងប្រភេទប្រភ័យក្រុមបាល់ទាត់ជម្រើសជាតិសាំបាប្រេស៊ីលបានឡើងទៅឈរចាំមុននៅវគ្គផ្ដាច់ព្រាត់នៃការប្រកួតពានរង្វាន់អាមេរិកាឆ្នាំ2026នៅពេលដែលបានយកឈ្នះគូប្រជែងប៉េរូក្នុងលទ្ធផលមួយទៅនឹងសូន្យនៅក
នបាល់របស់កីឡាករមករួមក្រុមនៃម៉ាផងនោះគ្រប់គ្រាន់លមមក្នុងការជួយក្រុមប្រេស៊ីលបន្តដំណើរឡើងទៅវគ្គផ្ដាច់ព្រាត់ជាបន្តទៀតបើទោះបីនៅការប្រកួតវគ្គទី2ពុំមានការបំប៉ងសំណាញ់ទីគ្នាក៏ដោយត្រូវរងចាំការឈ្នះរវាងក្រុមអាសង់ទីននិងក្រុមកូឡុំប៊ីដែលនឹងប្រកួតវគ្គ4ក្រុមចុងក្រោយនេះវេលាម៉ោង8:00ព្រឹកស្អែកនេះម៉ោងនៅកម្ពុជា